ចាឥឡូវនឹងមិនមានអស់រើសចាស់បើអត់អស់រើសទៅរកអីវិញនឹងទៅអីទៅខ្ញុំស្អីទៅគាត់ទៅចាខ្ញុំចង់ទឹកអង្គតាមទៅប៉ាន់ប៉ាន់ហូបទៅនោះបាទអញ្ចឹងឥឡូវនេះមានតែពិធីដោះស្រាយម្យ៉ាងដូចខ្ញុំប្រាប់មិញអញ្ចឹងគឺមានតែដាំតំណាំបន្ថែមបន្ថែមទៅលើតំណាំដែលយើងមើលតំណាំណាដែលមានប្រយោជន៍ហ៎បងដូចខ្ញុំឃើញដើមផ្កាដើមប្រទាលនេះសិតអត់សូវមានប្រយោជន៍ហ្មងឯងបើបងដាំដំឡូងដំឡូងឈើនេះបានចឹងអនុញ្ញាតគ្រប់នឹងជម្រាបសួរបាទទៅកាន់អំពូមីងពុកម៉ែបងប្អូនលោកតាយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបាទជាទីគោរពជាទីស្រឡាញ់បាទជាទីរាប់អានទាំងអស់គ្នាបាទហើយថ្ងៃនេះខ្ញុំបាទពុវុទ្ធបាទក៏មិនទាន់បានចាកឆ្ងាយពីខេត្តសៀមរាបនៅឡើយអំពូមីងបាទដោយសារតែថ្ងៃនេះគឺខ្ញុំបានមកជួបនឹងបងស្រីម្នាក់ដែលគាត់មានជីវភាពខ្វះខាតបាទខ្វះខាតនៅដែលរស់នៅក្នុងខេត្តសៀមរាបយើងនេះបាទប៉ុន្តែគាត់ឧស្សាហ៍អំពូមីងឃើញគាត់មិញនេះឃើញដាំដំណាំបាទមានស្រក្រៃមានជីមានដើមត្រប់ដើមឈើជាច្រើនដែលគាត់បានដាំនៅមុខផ្ទះនេះបាទជាដំណាំដើម្បីបេះយកហូបទទួលទានខ្លះនិងបេះយកទៅលក់ខ្លះបាទឃើញគាត់ឧស្សាហ៍អញ្ចឹងហើយក៏ខ្ញុំបានមកសួរសុខទុក្ខគាត់តិចបាទឮថាគាត់មានជួបការខ្វះខាតអីខ្លះបាទជំរាបសួរបងបាទបាទហើយមិញឃើញតាមអីខ្លះបងមិញនេះតាមស្គួនតាមត្រាប់ហើយពោតទៅកិនបេះស្មៀតហូបតាហើយនោះលោកបានជួយខ្លាចជួយអរគុណត្រៀនអូតាមស្គួនបងណាចារងតូចមិញរងស្គួនទេស្គួនចាស្គួនគួផងស្គួនចិនអីស្គួនខ្មែរស្គួនកចែអយអូបាទបានមិនដើមបងទាំងអស់ប្រមាណជាតប្រុសព្រោះទៅបងបាទហើយមានដើមឃើញមានដើមត្រប់ទៀតទេចាដើមត្រប់ហើយដាំប្រហែលថ្ងៃហើយដាំឈើនេះដាំជិតមួយអាទិត្យហើយមួយអាទិត្យហ្នឹងហ្នឹងតែភ្លេចជិះបានហូបចាបាទនិយាយទៅគេហៅថាលពុះដៃស្ទៃឆ្អែទៅណាបាទហើយបងឈ្មោះអីដែរបងឈ្មោះស៊ីសវណ្ណឈ្មោះបងសវណ្ណចាអាយុប៉ុន្មានហើយបង40ហ៎បង40ហ៎ចា40ឆ្នាំទេជិត40បាននេះ30ជាង30ជាងអូចឹងខ្ញុំហៅប្អូនហ្នឹងចឹងចាខ្ញុំស្មានតែបងមិនឃើញប្អូនហើយមានកូនចៅម៉ាអ្នកដែរមានម្នាក់បងកូនតែមួយទេមួយចាអូបាក់ខាតជីវិតខ្ញុំពេលបានដល់ត្រង់មួយយាយវា
ឲ្យកូនទៅនៅមួយយាយហើយមិនក៏មកនៅមួយយើងទៅសមត្ថភាពចិញ្ចឹមកូនអត់សមត្ថភាពចិញ្ចឹមកូនហើយចុះប្រៃប្រៃបងធ្វើអីដែរខ្ញុំរកអស់ដើរអស់ក្នុងព្រៃចុះថ្ងៃបានមិនចាញ់មួយថ្ងៃណាគេអត់ទិញទៀតអូចឹងបាត់ដូចតែគាត់កាប់អស់ក្នុងព្រៃដើរយកទៅលក់ហើយជួនមានគេទិញជួនអត់ទៅអូហើយហូបចុកវ៉ាងហើយខ្វះខាតទេបងកានបងហើយបានខ្វះគ្រប់ងៀកអង្គខ្វះប៉ប្រឹកអូហើយអញ្ចឹងឃើញថាបងហូបចុកខ្វះខាតហើយចុះបងនៅផ្ទះឬក៏បងធ្វើជួយធ្វើមួយគាត់ដែរថ្ងៃនេះខ្ញុំនឹកទៀតអំតាមក៏ទៅអស់មកទៀតខ្ញុំកាប់ទៅអស់អញ្ចឹងពឹងផ្អែកទៅលើតែគាត់លក់អស់អញ្ចឹងទៅបើអត់លក់អត់ដាច់ទៅក៏អត់មានអីហូបអញ្ចឹងទៅអូបាទហើយប្រៃបងឈ្មោះអីដែរខ្ញុំឈ្មោះសូគាត់អាយុប្រហែលដែរបង3 28 29ឆ្នាំជាង20ទេចាអូគាត់ជាង20បងជាង30ចាអូចុះមិនបានបងស្គាល់គ្នាអាចតំណងជាប្តីប្រពន្ធរហូតមកដល់ឥឡូវនេះបើគាត់ក្មេងជាងបងអញ្ចឹងតាមត្រូវទេមិននិយាយទេនឹងនិស័យសងលើនិស័យណាបាទហើយបងមានបងប្អូនប៉ុន្មានអ្នកដែរប្អូនទាំង7អ្នក7អ្នកចាតែពួកគាត់នៅរស់នៅម្ដងនេះដែរឬក៏គាត់នៅឆ្ងាយពីនេះអត់ទេគាត់នៅឆ្ងាយនៅតែក្បែរតែឯងមួយនៅនៅនេះតែឯងចាបាទហើយពួកគាត់សិតតែខ្សត់ខ្សោយដែរឬក៏យ៉ាងណាបងគេលំបាកទិនបាក់តែខ្ញុំទេអញ្ចឹងហើយគាត់មានដែរជួយបងខ្លះអីខ្លះឯងជួយដែរខែអត់ទេ50,000តែបងឆៃភ្លើងគេខ្លាចអូអញ្ចឹងមួយខែពួកគាត់បងប្អូននឹងជួយបងបាន50,000ដែរអូហើយចុះប្រៃបងទៅណាឥឡូវអត់ឃើញគាត់ទៅប្រៃបាត់ហើយចូលទៅប្រៃកាប់អស់បាត់ហើយបាទបាទអញ្ចឹងដោយសារតែបងអត់មានលទ្ធភាពចាំកូនមកយកកូនឲ្យទៅនៅមួយម្ដាយបាទអញ្ចឹងឃើញថាបើបងឥឡូវនឹងបងខ្វះខាតបងបានប្រាប់យងថាខ្វះខាតអត់ស្ូវមានអីហូបអញ្ចឹងបើពឹងផ្អែកទៅលើតែប្តីគាត់ទៅកាប់អស់ជួនលក់ដាច់ជួនលក់អត់ដាច់អញ្ចឹងចុះបងអត់ដែលមានចេតនាគោលបំណងគោលគំនិតអីទៅរកទទួលទានធ្វើការងារអីមួយឬក៏មុខរបរមួយប្រចាំខ្លួនទេបងអត់ដែលមានគិតអញ្ចឹងទេបងគិតដែរតែវាអត់កើតមិនបានអត់កើតបងវាមិនទេជំងឺអីដែរបងតែកើតទៅទៅខ្សោយគាត់ទៅមុខគាត់មុខចាអត់បានទៅពេទ្យទេមិនបានទៅផងអត់ដឹងថាឈឺអីទេអត់ចឹងមកនៅតែខ្សោយខ្សោយអត់ធ្វើអីកើតអញ្ចឹងសង្ឃឹមថាបងសង្ឃឹមថាប្តីឲ្យថាចឹងហូបអត់គ្រប់គ្រាន់ពិបាកបាទពិបាកខ្ញុំក៏មិនដឹងថាជួយដោះស្រាយមិនដែរបងអត់មានគោលដៅថាយើងទៅរកអីចឹងណាក៏ពិបាកចឹងមានតែដាំតំណាំទៅបងព្រោះយើងមានដីធ្លីចឹងបាទបន្ថែមទៅលើតំណាំយើងទៅចូលបានបេះយកទៅលក់ខ្លះចឹងណាបងបាទហើយបងរៀបរាប់តិចមើលពីទុកលំបាកហ្នឹងបងមានលំបាកអីខ្លះមានទុកអីខ្លះបងរៀបរាប់តិចមើលដើម្បីឲ្យលោកតាលោកយាយអ៊ំពូមីងដែលជាម្ចាស់ជំនួយក៏បានដឹងពីសុខទុក្ខរបស់បងតើបងលំបាកអីខ្លះទាំងការស្នាក់នៅទាំងការហូបចុកទាំង
ឈឺស្កាត់នៅក្នុងខ្លួនអញ្ចឹងណាបងបាទបាក់កាត់សក់ទៅយ៉ាងមកមិនតោងក៏អត់មានប្រើបានទេអត់មិនខ្មែរក៏គឺគេយកកំមកហត់មិនទៀតទៅអត់មានដងប្រើទេអញ្ចឹងហើយពេលយើងប្រើទឹកទៅប្រើណាណាតែគឺតែមិនខ្មែរទៅសុំខាងម៉ែខ្មែរចុះអូខ្វះខាងដងប្រើបាទអីមកទៀតបងទៀតប្រកបទៀតមើលអង្គនេះណាគ្រូទីបានប្រមាណដល់សុំមិនខ្មិចមកហូបមិនឲ្យបងយកមកទៀតអង្គនេះដាក់មកអត់ដែរហូបមករកអស់ហើយគាត់ទៅរកអស់នោះចូលទៅព្រៃជ្រៅជ្រៅដែរទៅព្រៃជ្រៅព្រៃហកុំនោះអូព្រៃជ្រៅជ្រៅកូនអស់ដែរងាប់ងាប់ណាចាហើយពេលគាត់រកបានមកយកទៅលក់នៅណាលក់នេះឯងណាគេទិញក្តាមទិញណាក៏អត់លក់តាមភូមិអញ្ចឹងទៅមិនមែនលក់នៅផ្សារទេអត់ទេអូចុះឥឡូវនោះបើមានអស់រើសចុះបើអត់អស់រើសទៅរកអីវិញទៅអីទៅបាញ់ខ្ញុំស្អីទៅគាត់ទៅចាខ្ញុំត្រូវទឹកអមតនាមទៅអត់ប៉ុន្មានហូបទៅណោះបាទអញ្ចឹងឥឡូវនេះមានវិធីដោះស្រាយម្យ៉ាងដូចខ្ញុំប្រាប់មិញអញ្ចឹងគឺមានដាំតនាមបន្ថែមបន្ថែមទៅលើដំណាំដែលយើងមើលដំណាំណាដែលមានប្រយោជន៍ហ្នឹងបងចាដូចខ្ញុំឃើញដើមផ្កាដើមប្រទាលនេះសត្វអត់សូវមានប្រយោជន៍ប៉ុន្មានទេបើបងដាំដំឡូងដំឡូងឈើនេះគេបងឲ្យដាំដំឡូងឈើល្អមែនទែនដាំឲ្យច្រើនណាបងចានៅពេលយើងអត់មានកោហូបយើងមានដំឡូងដកហូបបាទដកដំឡូងយកមកស្ងោហូបជំនួសបាយបានដំឡូងឈើល្អមែនទែនឃើញបងដាំអញ្ចឹងសុំបងឯងសុំលក់បុកដងមួយទៅនឹងទឹកស្អីទៅដំណាំអូអត់លោកអញ្ចឹងចង់បានដងណាអត់អីទេចាំខ្ញុំឲ្យមួយណាចាំខ្ញុំឲ្យដងមួយតែដងរបស់សពរបស់ជនចាបាទចាំខ្ញុំជូនដងមួយហើយពេលយើងបុកយើងបុកទៅណានៅខាងណាទៅចិត្តចការហ្នឹងហ្មងណាចិត្តតំណាំហ្នឹងហ្មងចាសួរអង្គពេកដោយបាទគីឡូយើងបានស្រួយតណែតំណាំអីយើងបានផលហ្នឹងហ្មងណាចាគីឡូបានលក់ខ្លះអីខ្លះហូបខ្លះហ្នឹងទៅល្អតើបងប្តីខំការងារខាងនោះយើងខំការងារខាងនេះបាទដើម្បីជួយគ្នាកុំឲ្យថាពឹងតែម្ខាងអញ្ចឹងណាក៏ពឹងតែម្ខាងគឺពិបាកហើយគេហៅថាសេដ្ឋកិច្ចគ្រួសារធ្លាក់ចុះហើយបាទសុំដងមួយហើយនឹងទៅក៏ហូបផងអីផលខ្ញុំអត់មានអីហូបទេចឹងខ្វះខាតទាំងអស់ហ្មងទាំងកទាំងដងទាំងអីចឹងណាហ្មងណាចាបាទអីទេខ្ញុំនឹងជួយផ្សព្វផ្សាយក៏បានដំណឹងនេះបាទទៅដល់អំពូមីងដែលជាម្ចាស់ជំនួយដែលមានចិត្តធម៌ចិត្តបុណ្យក៏បានជួយបងបានអង្គរហូបចុករីឯដងនោះគឺខ្ញុំជូនគាត់មួយអំពូមីងបាទដោយសារតែខ្ញុំក៏មានជំនួយខាងដងទឹកអំពីសពរស់ជនដែលគាត់មានចិត្តធម៌ចិត្តបុណ្យបានផ្ញើជាដងទឹកតាមរយៈខ្ញុំបាទខ្ញុំឥឡូវនេះថ្ងៃនេះខ្ញុំដល់មើលឃើញពីគេហៅថាការលំបាករបស់គាត់នៅក្នុងការប្រើប្រាស់ទឹកហើយគាត់ក៏ស្រោចដំណាំតែបើដូចឥឡូវនេះគឺគាត់អត់ទាន់មានដងទឹកមែនប៉ុន្តែដំណាំពេញផ្ទះអស់ពុំមិញគឺគាត់ដាំដំណាំពេញផ្ទះហើយគាត់ទៅសុំទឹកម្ដាយក្មេងយកមកប្រើឥឡូវហ្នឹងគឺខ្ញុំជូនដងគាត់មួយឲ្យគាត់បានស្រោចដំណាំដាំបន្ថែមផលិតផលរបស់គាត់ក៏បានគេហៅថាបានផលក៏បានហូបចុកយកទៅលក់អីខ្លះអញ្ចឹងបងណាបាទតែជូនមួយអត់អីទេបាទ
បានអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបានប្រសើរតែថ្ងៃនេះគឺខ្ញុំក៏បានមានជំនួយនៅក្នុងដៃខ្លះគាត់ក៏បានជួយទៅដល់ពួកគាត់ឲ្យបានដោះស្រាយជីវភាពមួយគ្រាមួយគ្រាបាទហើយជំនួយថវិកាទាំងអស់នេះក៏ជាជំនួយរបស់សប្បុរសជនយើងលោកតាលោកយាយអ៊ំពូមីងបាទដែលគាត់រស់នៅក្រៅប្រទេសមិនថាសហរដ្ឋអាមេរិកក្តីប្រទេសអូស្ត្រាលីក្តីបាទប្រទេសបារាំងក្តីប្រទេសស្វីសក្តីគាត់បានចូលរួមជាថវិកាតាមខ្ញុំម្នាក់បន្តិចម្នាក់បន្តិចដើម្បីឲ្យខ្ញុំយកទៅជួយបាទទៅដល់បងប្អូនយើងដែលគាត់មានជីវភាពខ្វះខាតបាទរស់នៅតាមទីជនបទផ្សេងផ្សេងសុខសេចកាដែលខ្ញុំបានទៅដល់ផ្ទាល់ផ្ទាល់បាទហើយក៏បានចែករំលែកគាត់ម្នាក់បាន 100,000 រៀលបាទគាត់ក៏បានទិញគេហៅថាអង្គរសក្ដីមហូបមហាខ្លះហើយឆ្នាំទៅកើខ្លះយកប្រឡុកអីចឹងទៅសម្រាប់ហូបចុកបដោះសំសិនបាទហើយអញ្ចឹងហើយក៏បើសិនជាអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទមានចិត្តអាណិតទៅដល់គាត់បាទដែលកំពុងតែខ្វះខាតនេះក៏សូមជួយបាទជួយជាអង្គរជួយជាមហូបឲ្យគាត់បានទទួលទានខ្លះឬក៏ក្រពូចបាទក្រពូចដែលត្រូវគាត់ដាំដំណាំបាទបន្តទៅទៀតដើម្បីឲ្យបានគេហៅថាសមត្ថផលចំដល់ជីវភាពបាទហើយតម្លៃម្ដងទឹកដូចខ្ញុំបានជម្រាបចឹងគឺខ្ញុំមានម្ដងទឹករបស់សប្បុរសជនដែលជួយមកគឺឥឡូវខ្ញុំប្រគល់ជូនគាត់មួយនឹងចាប់ដើមធ្វើមួយថ្ងៃពីរថ្ងៃទៀតនេះគឺខ្ញុំនឹងចាប់តាមធ្វើជូនគាត់ដោយសារតែខ្ញុំមកសៀមរាបលើកនេះក៏ខ្ញុំមានភារកិច្ចដោយសារតែបងស្រីម្ដាមលូស៊ីដែលគាត់ជាជនជាតិស្វីសបាទគាត់បានមានទឹកចិត្តអាណិតដល់គេហៅថាកុមារកម្ពុជាយើងដែលគាត់មានជីវភាពខ្វះខាតហើយគាត់បានដឹកនាំជំនួយពីប្រទេសស្វីសបាទពីបងប្អូនមិត្តភក្តិគាត់រស់នៅប្រទេសស្វីសហ្នឹងម្នាក់បន្តិចម្នាក់បន្តិចដើម្បីទិញកង់ទិញគ្រឿងសម្ភារៈសិក្សាកតាបរៀនបាទកំប៉ុងទឹកអីជាដើមដើម្បីជួយដល់ក្មួយក្មួយបាទបានម្សិលមិញគឺបានចំនួន21កង់ដែរ21រូបបាទហើយអញ្ចឹងក៏ខ្ញុំអត់មានពេលវេលាណាមួយដោយមកធ្វើកិច្ចការម្ដងទឹកជូនទៅដល់អង្គភូមិដែលនៅសល់ប្រហែលជា7 8ម្ដងទៀតដែលខ្ញុំមាននៅក្នុងដៃប៉ុន្តែអត់បានធ្វើជូនទេដោយសារតែខ្ញុំមានការរវល់នៅខាងខេត្តព្រៃវែងក៏ដូចជាខេត្តស្វាយរៀងដែលខ្ញុំធ្វើផ្ទះជាហោហែដែលមិនទាន់បានរួចរាល់នៅឡើយប្រហែលជា 3-4 ថ្ងៃទៀតនឹងរួចខ្ញុំនឹងមកធ្វើម្ដងជូនបងប្អូនយើងនៅក្នុងតំបន់នេះឲ្យអស់តែម្ដងបាទឲ្យគ្រប់ចំនួនតែម្ដងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមានសកម្មភាពរបស់លោកយាយអបាសិកាគង់សំអឿនដែលគាត់រស់នៅប្រទេសអូស្ត្រាលីណាបងប្អូនណាទីក្រុងមែលប៊នបាទទីក្រុងមែលប៊នប្រទេសអូស្ត្រាលីលោកយាយគង់សំអឿនព្រមទាំងកូនចៅបាទដែលគាត់រស់នៅទីនោះហើយគាត់បានមានចិត្តសប្បុរសចិត្តធម៌ចិត្តបុណ្យចែកទម្លែកថវិកាផ្ទាល់ខ្លួនដើម្បីឲ្យបងខ្ញុំមកជួយបានខ្លះណាហើយចឹងចិត្តថវិការបស់គាត់ចឹងបងអូនមានពាក្យពេចន៍អីដើម្បីគោរពអរគុណនៅទឹកចិត្តមហាសែនសប្បុរសរបស់លោកយាយឧបាសិកាគង់សំអឿនបាទជូនពុកអីតែដឹកដល់ជួយខ្ញុំអត់ទុកគ្នាបានជួយទៅនោះតែល្អហើយយកវិញទៅល្អបាទជប់ជុំបងជប់ជុំជប់ជុំកុំយំច្រើនពេកបើយើងខ្សោយផងកុំយំមិនចាត់កៀង
ខ្ញុំយំអីហើយឥឡូវសុវ័យចិត្តអីបងអូនបានថាវិការខ្លះហើយបានដោះស្រាយមួយគ្រាបងអូនណាជប់យំជប់យំបាទបាទអញ្ចឹងក៏សូមលោកយាយឧបាសិកាគង់សំអឿនក៏សូមនឹងកូនចៅក្រុមគ្រួសារសាច់ញាតិដែលរស់នៅប្រទេសអូស្ត្រាលីទីក្រុងមែលប៊នក៏សូមលោកយាយបាទទទួលនៅមគ្គនៅផលនៅកសលដែលលោកយាយបានធ្វើនេះផងបាទសូមទទួលយកហើយខ្ញុំបាទពុទ្ធនេះក៏សូមលើកដៃបួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរប្រទានជ័យសេរីសួស្តីសុខភាពមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់លោកយាយនិងក្រុមគ្រួសារកូនចៅទាំងអស់គ្នាក៏ដូចជាអ៊ំពូមីងពុកម៉ែបងប្អូនបាទលោកតាលោកយាយដែលកំពុងតែទស្សនាក្តីមិនទស្សនាក្តីក៏សូមទទួលនៅមគ្គនិផលនៅកសលស្មើស្មើគ្នានិងឲ្យជួបប្រទះតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈអំបីគ្លៀងគ្លាតឡើយបាទបាទអញ្ចឹងនៅទីបញ្ចប់បាទខ្ញុំបាទពុវុតបាទសូមអរគុណនិងសូមគោរពលាប៉ុណ្ណេះហើយបាទ